cây. Địch mình ta đứng trên tương cảnh. Bạc cả Sugar Free, nhìn chiếc score 100%, đại mẹ chứng minh chung nộp án có ai phân công làng bàn. Ui, mưa cháu mà chắc sạch rây màu bì nà ai có sạch mà lẽ. Xôn bà đọc kê tử dũ, rôm chung mực xe mà bọt đây mà chắc sạch rây. Chàng mình sạch rây sạch đây mà chắc sạch rây. Bà kìm đi ạ. Đôi chân này mình này thà. Anh bỏng ở tập bà ai sạch cháu lại mình đi. Lục ta, mấy cái lục ta mới bà sạch bạp đình chăng? Bà ai mình bàn phư tì. Ai nở xin kìm tư. Ta khá ta anh nè. ជាអ្នកធ្វើទេព្រោះអីអាយអាសាឆ្លោះគ្នាជាមួយនឹងប៉ារបស់ឯងណាស់ទោះបើជាតាមិនសង្ស័យក៏ពលិគេសង្ស័យលើឯងដែរបើឯងមិនជឿទេឯងសួរតែម្ដាយរបស់ឯងទៅដឹងហើយតើសំណួរនេះគេសួរម្ដាយឯងយ៉ាងម៉េចខ្លះលោកតាប៉ណ្ណឹងបានហើយលោកតាអឺប៉ណ្ណឹងបានហើយគឺអឺខ្ញុំគិតថាខ្ញុំត្រូវញ៉ាំបាយតែសិនបងដនជួយមើលថែលោកតាផងណាមនុស្សទីចៅដនគេជាមនុស្សល្អណាស់គេចេះមើលថែតាហើយមនុស្សទីចាំបងមើលថែគាត់ចុះបាទបងលោកតាខ្ញុំទៅហើយណាទៅចុះណាយ៉ាងមិនហើយលោកតាលោកតាឈឺទេតាឈឺគឺប្រកាសជាឈឺហើយតែពួកឆ្កែដែលខំតានោះវាឈឺជាងតាទៅទៀតណាហើយអាណិតពួកវាណាមកថ្ងៃបាត់ថ្ងៃណាវាមិនចេះធ្វើអ្វីទេវាចេះតែធ្វើតាមអំពើថោកទៀតតែប៉ុណ្ណោះសង្ស័យតែពូថោកទីមនីក្រែងលោកតាធ្វើអ្វីមួយឲ្យគេទាស់ចិត្តទីដឹងនោះឆ្កែនោះវាគឺជាឆ្កែឆ្កួតទោះខុសឬក៏ត្រូវក៏វាមិនគិតដែរពេលដែលជំងឺឆ្កួតនោះវាធ្វើទុកវានឹងខំគេខំឯងដោយមិនរើសមុខទេស្ដាប់សំឡេងតាដូចជាក្លាហានណាតាដឹងថាឯងមិនចូលចិត្តតាទីហើយការដែលឯងមកនេះគឺចង់មកមើលថាតាតានេះស្លាប់ឬរស់តែប៉ុណ្ណោះមែនទេខ្ញុំចង់ដឹងថាមនុស្សដែលមានតែប្រខាំងនោះមានសភាពគួរអាណិតបែបណាទៅមនុស្សទីយើងមិនអាចស្លាប់បានទេស្រួលមិនស្រួលណាយើងអាចអាយុវែងជាងឯងទៀតក៏ថាបានដែរលោកតាលោកតាណែបងដនលោកតាបងចង់ថ្វីនឹងលោកតាក៏កំពុងតែឈឺណាអូគឺបងក៏ចង់លាគាត់តែប៉ុណ្ណឹងតានេះបងត្រឡប់ទៅវិញហើយម៉េចណែបងមានការងារច្រើនណាស់គិតពេលបងទៅវិញណាបន្តែបងទើបតែមកទេណាបានហើយណាព្រោះគឺរវល់ខ្លាំងណាស់ហើយគេគឺជាមនុស្សដែលស្រឡាញ់ការងារអើគេទៅចុះណាចៅមែនណាខ្ញុំគឺជាមនុស្សសាញ់ការងារទើបប៉ាប្រកុលការងារទាំងអស់មកខ្ញុំយ៉ាងម៉េចតាពេញចិត្តទេបងដនមិនក៏បងនិយាយបែបនេះក៏ប្រកែកឌីដងជាមួយបងណាទ្រាំមិនបានគឺមានតែបែបនេះហើយលោកតាលោកតាមកណីទេអ
ដេកមិនប្របងកុំខឹងច្រឡោតជាមួយនឹងគាត់អីណាតែគាត់ជិះធ្វើឲ្យបងខឹងណា